ដែលជីរថភ្លើងហ្នឹងបានជីរថភ្លើងទៅតែគេជីម្ដងគេណែនាំដល់ជីទៀតចាំជីទៅពេញមកចាំវាធ្វើផ្លោឲ្យសំជីជីសំពេញជីអីជីវាដឹមនឹងមកបើអីចឹងជីអត់ឲ្យជីមកបោសាត់ទៅបាត់ដបងទៅទៅបាត់ដបងបោសាត់ទៅបាត់ដបងបោសាត់បាត់ដបងបោសាត់បាត់បងពូសាត់ចឹងចាំចុះអត់មានបាត់បងប៉យប៉ែតទេបាត់បងប៉យប៉ែតក៏មានដែរចាំត្រឡប់មកវិញចាំជីរត់ផ្លូវមកបាត់ដបងពីមកពីព្រៃស្វាយបាត់ដបងមានដែរមានដែរមានដែរចាំបើមកមកពេលល្ងាចមានដែរខ្លីខ្លីដែរអេ4 3បរង4បរងរត់រាល់ថ្ងៃនេះរត់រាល់ថ្ងៃហ្នឹងកាលលើតាស៊ីផ្លេតិតតតតរាល់ថ្ងៃហ្នឹងតែគិតថាហ្នឹងលើតាវត្តគ្រប់ពូមានពីរាតើណាថាបីវត្តផាត់មកជួលតែចិត្តស្រីជាប់ហោចូលក្នុងទីលានទៅថានេះធម្មតា39ហើយអត់មានចង់ណាមិនដល់39សាំងរបស់បាត់ដងមានតែនោះនេះគូបៃជាងគេមកបាត់តែណាណាចាក់តាមួយណានៅមូលមួយណានៅមូលមួយលីត្រ36